ចំទៅខាងមុខបាទអោនគោរពមួយមួយងាកខាងស្ដាំខាងស្ដាំនេះបាទអោនគោរពមួយមួយអញ្ជើញអង្គុយវិញអញ្ជើញអង្គុយហើយលើកដៃសំពះមួយលើកដៃសំពះមួយស្រីពវៈតោសពមង្គលង្គរខន្តោសពទេវតាសពពុទ្ធាសពធម្មាសពសង្ឃានុភាវេណសទាសោថៃភវន្តទេអ្នកខត្តយៈកភូតានាំងបាបកហរវិរណាបរតាសានុភាវេណហន្ថ្វាទេសੰឧបាទវេក្មួយសាធុ3ដងសូមក្រុមជើញលោកអ្នកភ្លេងលោកប្រគំបត់សារកាកៅទៅកិច្ចចាំងសទ្ធិកម្មងតថាកតោនិរន្តរង្គសទ្ធិជ័យយ៉ាងសទ្ធិសុខខាងសទ្ធិលៀបភាំងពវន្តុទេគួយសាធុ3ដងជាកិច្ចបន្តក៏សូមក្រុមជើញទេពតានាងទេទេដាប្រົບក្នុងមង្គលបាទសូមក្រុមជើញនេះខ្ញុំបាទមានកិត្តិយសបានចូលរួមក្នុងកិច្ចមង្គលអាពាហ៍ពិពាហ៍កូនប្រុសស្រីលោកមេបានាពេលនេះបាទដូច្នេះពេលនេះគឺជាពេលកាត់សក់បង្កក់សិរីមុននឹងធ្វើពិធីចម្រើនកេសាកេសីក៏សូមធ្វើការគោរពញាតិដូចតទៅនេះជាថ្ងៃអ្នកខាត់តរឹកចាប់ទៅលាពេលព្រឹកថ្ងៃដ៏អស្ចារ្យថ្ងៃនេះជាថ្ងៃអ្នកខាត់តរឹកចាប់ទៅលាពេលព្រឹកដ៏អស្ចារ្យឯកឧត្តមលោកជំទាវភឿត្រៀបត្រាចូលរួមផ្ដល់មហាកេតយុចំណែករូបខ្ញុំជាទេវតាមានភពវាសនាដ៏ពងពងចំណែករូបខ្ញុំជាទេវតាមានភពវាសនាដ៏ពងពងខ្ញុំសូមខន្តីបើមានលើសលួសវិចារដោយស្មោះអស់ពីដួងចិត្តណាទេវតាជាអ្នកថែរក្សាទីព្រឹកទីព្រៃទឹកដីដែនសវណ្ណភូមិនិយាយដោយឡែកជាទេពតាប្រចាំការនៅពេញហួតបឹងស្នោទីណាឲ្យទេវតាខ្ញុំមិនដឹងជាយ៉ាងម៉េចយុបមិញបំពេញភារកិច្ចចប់កាលណាក៏ចូលកលាបន្ទុំផ្ទុំនោះក៏មិនលក់រុចបក់នោះក៏មិនលះហើយពិនិត្យសពគ្រប់អស់ហើយទេពតាទាំងអស់ដើមកោះចុងកោះអត់មានចន្លោះទេពតាទេពធីតាណាធ្វើខុសនៅវត្តប្រណិប័តទេបើអញ្ចឹងទេគិតទៅគ្រិះរេកោះប្រជុំអញ្ជើញនាងទេពធីតាដើម្បីឡើងមកលើសាលាជំនុំសួរការដូចតទៅ
ាធុអាយុវែងសាធុអរគុណគួរសមណាស់អ្នកទេពធីតាថ្ងៃនេះហើយសុខទុក្ខអីមិនដែរបានគួរសមយកចិត្តស្លាប់សបមកយប់មិញយប់មិញផ្ទុំទៅរសាប់រសល់ក្នុងនគរកាយហួយផ្ទុំនោះក៏មិនលក់បែរមកបាក់វិញក៏អត់ហើយអូខ្ញុំខុសពីនឹងទេពធីតាប្លង់តឹងទេវតាយ៉ាងម៉េចទៅបបណោល្អអូយល្អយ៉ាងម៉េចទៅប្លង់តឹងនាងទេពធីតាអូយគ្រាន់តែខ្ញុំផ្ទុំពុបប្រអិនមកប្រាប់ភ្លាមចាថាទេពធីតាចាន់សុធីណែឯងនៅផ្ទុំតទៅទៀតមិនបានទេមូលហេតុអីទៅប្លង់តឹងទេវតាល្បិតអីកូនប្រុសហើយនិងកូនស្រីចាគូកោភពវាសនាចាទេពតាដឹកដៃឲ្យជួបគ្នាជាប្តីប្រពន្ធក្នុងគ្រានេះហើយនាងទេពធីតាអើយអ្នកទាំងពីររៀបការផ្អើលរំជួលអស់ទេពតាចាឲ្យពោសពសាដល់នាងអ្នកទាំងពីរពិធីកាត់សក់បង្កក់សេរីក្រាស់នឹងកន្ត្រៃមិនបាច់យកនៅឋានកណ្ដាលទេចាត្រូវព្រះអិនលោកប្រទានឲ្យបើអញ្ចឹងឲ្យព្រះអិនលោកក៏បានចាត់ទេពតាពីរអង្គខ្ញុំឲ្យនឹងនាងត្រូវហែហោមពំនាំរបស់មានលក្ខគឺកន្ត្រៃមាសក្រាស់ប្រាក់ចុះទៅឋានកណ្ដាលណានេះណាមិនចុះទៅឋានកណ្ដាលបើកញ្ចក់ទឹកមើលនិស័យអ្នកទៅពីរសិនសំបើកញ្ចក់ទឹកប្រមាលមើលនាងមិនជឿខ្ញុំជឿមិនដឹងថាយើងនឹងចុះម្ដុំទាំងណាគម្រោង4ឬមួយគម្រោង3ក៏ឬមួយគម្រោង1ច្រើនគម្រោងណាបើអញ្ចឹងដើម្បីឲ្យឃើញច្បាស់បច្ចៈនឹងភ្នែកត្រូវបើកទៅបច្ចៈខាមើលទៅឋានកណ្ដាលឥឡូវនេះណាចាបើកទាំងអស់គ្នាសកលទេវរាជស្ដេចទេវតាបើកកញ្ចក់ទៅកាលណាក៏សូមឲ្យឃើញមនុស្សឋានកណ្ដាលដូចក្តីបណ្ណាអូមហាសាសិទ្ធិវៀងអូឃើញហើយប្លង់តុងទេវតាឃើញច្បាស់ហើយកូនស្រីរស់កូនស្រីសមណាស់ចិត្តដូចឪពុកមុខដូចម្ដាយស្អាតណាស់ល្អណាស់ណាស់សមណាស់ទេពធីតាមើលកូនស្រីលោកមេបាមែនល្អតែរូបប៉ុណ្ណឹងទេអូយល្អអីទៅប្លង់តុងពាក្យចាស់លោកថាជាស្រីគ្រប់លក្ខចាគឺជាកូនល្អដែលលុះដោយដំបូនមានឪពុកម្ដាយនាងបានថែរក្សាចិត្តថែរក្សាកាយជូនឪពុកម្ដាយរហូតដល់ថ្ងៃរៀបការចាក៏ប៉ុន្តែរៀបការដោយស្ម័គ្រចិត្តឥតចាប់បង្ខំចារៀបការមិនឃុំបោះត្រាបំពេញបុព្វសិទ្ធជាប្តីប្រពន្ធស្របច្បាប់បែបនេះមានតម្លៃណាស់ចាថ្លៃថ្លាណាស់ចាឧត្តមឧត្តមណាស់បើអញ្ចឹងឃើញកូនស្រីល្អយ៉ាងហ្នឹងមិនសរសើរមិនបានទេសូមសរសើរមកបាត់មកដើម្បីសូមសរសើរយកជោគយកជ័យស្រីមង្គលនៅក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍ល្អអើយល្អណាស់អើយគ្មានតសមរូបសមរឹកល្អទាំងចរិយាចាគ្មានទាស់ត្រង់ណានោះទៅបានឈ្មោះថាល្អពិតគួរប្រមាណរករៀនឲ្យបានសពវិជ្ជាដល់ល្អអញ្ចឹងមើលទៅរៀងតូចច្រឡឹងតូចត្រមេតូចមែនពិតតែដូចពិតពុនរាយសុំសរសើរនាងមកបាត់ទៀតមកតែយកជោគជោគជ័យក្នុងសេរីមង្គលតូចចាឲ្យតូចកូនគុណមិនឆ្អែតសោះសោមកាន់ដៃនាងទុកបានឬទេញញើមហើយមានសង្ឃឹមហើយលោកប្រ
ំណាងលោកប្រណាងរកកំជួងឈើស្រីតោជុំទៅប្រលឹងបងអើយអ្នកលោកប្រសំកាន់ដៃនាងតូចរហូតថាកាន់នេះចោលលោកបងតូចហើយកុំឆ្លើយថាទេណាខ្លាយលោកប្រកុំបងជាគូនីសាយគូនីសាយអស់មួយជីវិតឯណោនីសាយប្តីប្រពន្ធនេះមិនជឿមិនបានទេចាអូចបើដល់គូហើយចាស់លោកថាពងវៀងក៏មិនផុតពងរត់ក៏មិនបានសមណាស់លោកបងហើយបើអ្នកទាំងពីរល្អមធ្យមបឋមសមគ្នាសមគ្នាណាស់សមដូចពាក្យចាស់លោកថានាងរត់រកអ្នកចាអូណាស់សមណាស់ណាស់លោកបងហើយនាងទេពធីតាកូនស្រីលោកមេបាល្អប៉ុណ្ណឹងនៅចាញ់លោកប្រុសខ្ញុំទេអីមិនបានអញ្ចឹងស្រស់ល្អក្លាហានអូលោកប្រុសសង្ហាសង្ហាសង្ហាមោះមុតជាមនុស្សប្រុសដែលមានការទទួលខុសត្រូវពោះអូមានន័យថាលោកប្រុសស្រឡាញ់ភរិយាលោកអត់ស្ងាត់គ្នាកំបាំងពីម្ដាយឪពុកទេចាស្រឡាញ់ហើយលោកចូលតាមផ្លូវទៅតាមច្បាប់ចាជាគំរូដល់យុវជនជំនាន់ក្រោយចាស្រឡាញ់គ្នាកំបីកន្លងរំលងប្រពៃណីជាតិល្អណាស់សូមសរសើរលោកប្រុសថាមិនចាញ់ទាំងណាហ៎ភ្លេងមីងពាក់ពណ៌នេះនងថ្ងៃនេះពណ៌នេះថ្ងៃនេះពណ៌នេះហ្នឹងហើយកណអាសនៈហ្នឹងមិនធម្មតាទេហ្នឹងមីងាមុខទៅនេះហ្នឹងហ្នឹងអាចសរសើរខ្លែងហ្នឹងមោះមុតអង្អាចក្លាហានហ្នឹងសូមសរសើរលោកប្រុសក្លាហានគឺថាអាហ្នឹងវាឋិតនៅលើការអំណត់សម្រិតសម្រាំងជាជាសម្រាំងរបស់លោកប្រុសហើយបើក្លាហានគឺថាហ៊ានចូលដល់វិឡាហ្នឹងតែមកចូលមកដល់ជួបម្ដាយឪពុកល្អណាស់អចារណាបើអញ្ចឹងបើលេងដៃសិនចាំកុំក្តាប់ខាងពេកលោកប្រុសអើយដកសិនមកបញ្ជាក់ដល់ឯងនៅក្បែរហ្នឹងទៀតអូយសុបាយចិត្តណាប្រឡងតឹងទេវតាគេត្រូវបើគេតម្រូវឲ្យកាន់ដៃប្រពន្ធនេះណាហើយលោកប្រុសមិនកាន់នេះក្តាប់ក្តាប់ក្តាប់នេះវាខ្លាំងជាងកាន់នេះឲ្យសុំឲ្យលោកប្រុសស្រឡាញ់គ្នាទុកជាមិត្ត100ឆ្នាំ100ឆ្នាំ100ឆ្នាំណាលោកប្រុសនឹងលើសហ្នឹងក៏បានដែរល្អណាស់អរគុណណាស់នឹងទេវតាបាននឹកឃើញណែសពគ្រប់ណែនាំនៅក្នុងកម្មវិធីក្នុងកម្មវិធីដល់បានរៀបរាប់ចឹងទៅបានអស់ពីក្នុងចិត្តអស់ក្នុងចិត្តចា៎តែបានគិតទុកពីមុនមកឥឡូវពេលវេលាជីមាសប្រាក់យើងនៅយូរតទៅទៀតមិនបានទេពេលនេះគឺជាពេលកាត់សក់បង្កក់សេរីលោកមេបាប្រុសស្រីត្រូវការកន្ត្រៃមាសក្រាស់ប្រាក់បាញ់ចិត្តយើងទាំងពីរនាក់ត្រូវហែហោមរបស់មានលះគឺកន្ត្រៃមាសក្រាស់ប្រាក់ចុះទៅឋានកណ្ដាលណានាងកន្ត្រៃឯកន្ត្រៃមាសក្រាស់ប្រាក់សូមជើងជឿកន្ត្រៃមាសក្រាស់ប្រាក់កោកាត់កូនស្រីប្រុសកាត់មាសកាត់ប្រាក់ដល់ឋានកណ្ដាលឃើញណែនាមកូនប្រុសស្រីដឹងថាដល់ដីដល់ឋានកណ្ដាលហើយចាដល់ហើយហ្នឹងហើយឥឡូវមកដល់ឋានកណ្ដាលហើយក៏
បានប្រែកលាទៅជាមនុស្សឋានកដាលនោះក៏ស្អាតបាទស្រេចបាច់ពពីនេះចប់បបត់ហើយស្ងាត់ឈឹងទៅមុខបន្តិចទៀតនឹងដល់ភូមិហើយប្រឡងតោអាមកពីមិនទាន់ដល់ភូមិទេមិនទាន់ដល់ភូមិទេអូអ្នកទេពធីតាមានប្រសាអញ្ចឹងខ្ញុំនឹកឃើញដល់យុគមិញណាបានលោកបានផ្ដាំលោកថានៅឯភូមិស្ដុកស្រុកសម្បូរនគរមានជ័យមានកូនប្រុសហើយនិងកូនស្រីជាកូនល្អជាអ្នកមានបុណ្យវាសនារៀបរងគង់ចាំក្រាស់កន្ត្រៃរបស់យើងបែរអញ្ចឹងធ្វើដំណើរទៅមួយបន្តិចទៀតទៅធ្វើដំណើរចូលភូមិតែម្ដងណានាងណាមានក្រាប្រាក់សូមអញ្ជើញជាវកន្ត្រៃមានក្រាប្រាក់កោកាត់កូនស្រីប្រុសកើតមានកើតប្រាក់នគរដល់លោកដល់ហើយភូមិស្ដុកស្រុកសម្បូរឥឡូវមកដល់ភូមិហើយអ្នកទេពធីតាអើយសាច់សន្តានព្រៀងលៀនជើញមកច្រើនណាស់បើអញ្ចឹងមុននឹងជួបលោកមេបាធំទៅ4ត្រូវជួបលោកអ្នកតំណាងសិនណានាងណាសូមជម្រាបសួរសូមជម្រាបសួរលោកទេពធីតាចាខ្ញុំបាទក៏សូមជម្រាបសួរអ្នកដែរទៀតអ្នកអញ្ជើញមកពីណាដែរទីណាខ្ញុំបាទនាងខ្ញុំទាំងពីរអ្នកនេះជាប្រឡងតង់ទេវតាដែលប្រអិនលោកចាត់ឲ្យហែហោមពំនាំរបស់មានលក្ខគឺកន្ត្រៃមាសក្រាស់ប្រាក់ចុះមកឋានកណ្ដាលបើសិនជាអស់លោកអ្នកណាមានភពព្រេងវាសនារៀបអពាពិពាកូនប្រុសស្រីដូចនេះលោកយកក្រាស់និងកន្ត្រៃនេះយកទៅចម្រើនកេសាកេសីកូនប្រុសស្រីកាត់ទៅជ្រះអស់ចង្រៃមន្ទិលឧបទ្រពសល់តែសុខសរីសួស្តីប្រពន្ធប្តីសុខចម្រើនអស់មួយជីវិតណាលោកណាសាធុសាធុអរគុណអ្នកណាខ្ញុំបាទក៏សូមជម្រាបជូនអ្នកបានជ្រាបដែរថាកាលពីម្សិលមិញពេលប្ររពមង្គលក្រុងពលីសំទឹកសំដីលោកពុកអ្នកម្ដាយទាំងសងខាងលោកបានដុតទៀនធូបភ្លឺប្រងព្រៀតស្អាងស្អាតថ្វាយដល់សក្កទេវរាជដែលជាស្ដេចទេវតាហើយលោកផ្សងថាបើសិនជាបុត្រលោកទាំងពីររៀបចំមង្គលអាពាហ៍ពិពាហ៍នៅក្នុងពេលនេះពិតជាគូព្រេងព្រះដុតជាតិមកមែនសូមព្រះអង្គប្រទាននៅកន្ត្រៃមាសកាសប្រាក់កន្ធបិដោដល់លោកឥឡូវនេះឃើញថាអ្នកយកមកមែនចឹងខ្ញុំបាទក៏សូមជម្រាបជូនអ្នកបានជម្រាបដែរថាខ្ញុំបាទកន្តជាអ្នកមហាតំណាងលោកមេបាទាំង4ទេអញ្ចឹងខ្ញុំបាទក៏សូមគោរពអញ្ជើញអ្នកទៅជួបលោកផ្ទាល់តែម្ដងបាទសូមគោរពអញ្ជើញទៀតបាទសាធុក៏សូមគោរពអញ្ជើញឯកឧត្តមលោកជំទាវលោកនិងលោកស្រីលោកទទួលយកក្រាស់និងកន្ត្រៃដើម្បីយកទៅកាត់សក់បង្កក់សេរីកូនប្រុសស្រីឲ្យបានតិចតិជុំសុខដុមរមនាថែរក្សាគ្នារហូតដល់ចាស់ប្រេងចាស់ព្រឹត្តតរៀងទៅសាធុសាធុហើយអេយអើយខ្ញុំសូមជូនពរអ្នកមួយឃ្លីថាអោអ្នកអើយអេឲ្យបានសុខជាមូលប្រពន្ធប្តីបុត្រពោទាំង4អើយហើយអេសម្បត្តិ3អេអើងអើ
កូនប្រុសងាយកូនស្រីសូមដូចក្តីប្រាថ្នាជើងខ្ញុំដែលជាអ្នកចូលរួមមានពាក្យអ្វីក្រៅតែពីពុទ្ធពររបស់ព្រះពុទ្ធជាអង្គម្ចាស់ជាទីពឹងទីរលឹកនៃយើងទាំងអស់គ្នាអាយុវណ្ណៈសុខៈពលៈនាងអ្នកប្រាថ្នាពរណាសម្បត្តិណាក៏សូមបានសម្រេចយ៉ាងនោះយ៉ាងនោះកំបីក្លៀងក្លៀតឡើយសាធុ3ដងមួយបាទសូមគ្រប់អញ្ជើញលោកអ្នកភ្លេងប្រគំបទសារកាកែវទៅអង្ការអង្ការញោមម៉ែនលោកលោមអងបើសាយញើអរណាណថ្លៃប្រលឹងកែវសូមមើលជើងពេញអើយជើងពេញ
Thank you.
Thank you.
Bang, bang.